นายกรัฐมนตรีอัดอาปือยังเคยนะจ๊ะกรบจมน้อยแต่งอ่ะรองจะบัดเฟียเจียบันโตบันโตจ้ะใส่ตะกั่นตีบซ่ากับอัดเมียนนะปล่อยเจียโปรวดกรอระแหมระห้ามจำหน้าสระกรบประเทตาเถื่อกันแจ๊กเกอร์ดอกไปนะยักษ์ส้มจะเปรียบโซบะบอนปับไม้จะตีกระรอกดังจะตีสระลาจ้าทั้งไงนี่ก็ยังมีเรื่องในเย่เป็นนี้ไปดังแต่ตั้งนังปัญหาสังคมเจริญบางเยาว์หน้าบางปอนปักไม้ต่างอักเนจ่ะโดยชนะส้มกระรูปันเจริญจ่ะจ้าตาบางปอนโยเคนยังน่าได้จ่ะกรามกาดักนวมดอกบางคนแสนต่อดอกกระบาลอาคนมาแม่จ้ะปีหมดไฟต่อหมดไงยอมสังเกตเพลงเธอเมียนแต่เรื่องบ่มปอลสังคมวีบัวต่างอักตาคายจ่ะเยื่อเคนเนี่ยเราในเพียวเตสโจเราข้างเราปั้นเสียมเรียบอังเกอร์เราบางเยอะคือสนาชมฮะจ้านะออดเมนเพียวเตสโจไอโจลหมักเลนเตสับไงในสนาโดนจ้าลวยแซ่จ้านะหายถนัดดักนอมเราเตะอาสมัติเพียบคือขบาร์อาคนเหมือนไรจ้าได้เกี่ยวกองกราวข่าวเราบอกขวานนะจ้าอาสมัติเพียบรบแบบยางแต่มันแต่ตัวของเรานะรอนตรงเวอร์ได้ครัวบ้านเราประสับไงนี่บอกออนตกมาแต่ออกนี่นะตาบอมออนปกมาแต่เอาคนเดียวเคยเด็กยอมแต่จังนะจ้าเนื้อขางขาดเสียมเรียบดำบอนเตสิโจคือสักชมจังในยุโรปทำมันไตรอัดอาปืนเยื่อเคยเนี่ยจ้ากรบจมน้อยแต่เอารองจะบัดเฟียเจียบันโตบันโตจ้าใส่ตะกั่นตีบซ่ากับอัดเมียนนะปล่อยเจียโปรวดกรอระแหมระห้ามจมหน้าสระกรบประเทตาเถื่อกันแจ๊กเกอร์ดอกไปนะจักลอยจันจำชีวิตดังซองบ่มนอลทะเนียกี้นะบองปอนชื่อจกจับได้จ้ะนะนำขนมเปรี้ยได้เจียนจักรกองไปเจียหรือบางยังจ้ะประเจียโปรจุ่มเปะบ่มนอลทะเนียกี้เกาสับใบเพื่อเลยนำเหลือไตปรับเตะดังมูนะจ้ะวันก็ครบครีไอสับคลายนี่จ้ะนะให้กูไอสองไฟจ้ะកសិករយំលែងចេញខណៈត្រប់ស្រួយលក់បាន300រៀលក្នុង1គីឡូក្រាមក្រៅតម្លៃត្រប់ស្រួយត្រូវបានគេរាយការណ៍មកថាតម្លៃសែនធូរថ្លៃដែលបានធ្វើឲ្យកសិករម្ចាស់ចម្ការស្ទើរគាំងបេះដូងពលតម្លៃត្រប់ស្រួយមានតម្លៃទាបខ្លាំងគឺ1គីឡូក្រាមតម្លៃត្រឹមតែ300រៀលចាសេដ្ឋកិច្ចទីផ្សារអត់មានប៉ុន្តែអនុយុរដ្ឋមន្ត្រីនេះអត់បានបាត់ច្រកព្រមតាយួនទៅសក់ខ្លាញ់នេះចាបង្ហោឲ្យយួនចូលចាសម្ដែងការហួសចិត្តទំនាញយួនបន្លាយត្រីសាច់គ្រប់មុខទាំងអស់ចាបើកឲ្យយួនចូលដោយសេរីមួយរូបបានត្អូញត្អែថាដោយផលតាមតែខ្មែររបស់យើងចាអត់មានទីផ្សារសក់ខ្លាញ់សេដ្ឋកិច្ចទីផ្សារក៏ងាប់ឲ្យតម្លៃធូរថ្លៃដល់ម្លឹងទៅវិញឥឡូវមកដឹងពីមូលបន្លាយដំណាំខ្មែររបស់យើងអត់មានទីផ្សារលក់អត់ចេញប៉ុន្តែតំណែងយួនហៅចូលរបស់យួនបានថ្លៃទាំងអស់បងប្អូនសពខាញ់សាភ្ជាប់ជាមួយនឹងរូបភាពទ្របស្រួយនឹងតាបងប្អូនពុកម៉ែទាំងអស់គ្នាចាស់ឆ្ងល់ដូចខ្ញុំទេហើយ300រៀលចប់ហើយសក់ចំណាររបស់ខ្ញុំមានជារៀងរាល់ថ្ងៃក្រោមការដឹកនាំរបស់ហ៊ុនសែនតដល់ក្បាលហ៊ុនម៉ាណៃនេះអត់មានឃើញរីចម្ការដល់ដល់ប្រជាពលរដ្ឋយើងទេឃើញថាអពុកកូនពីក្បាលនេះចាស់វាបំរើយួនខ្លាំងណាស់តាំងពីសេដ្ឋកិច្ចទីផ្សារណាតាំងពីបង្ហូរពូជសាសយួនចូលណាច្រកព្រំដែនខាងកាត់បើកចំហឲ្យយួនហូរចូលចាបញ្ចោសញ្ជាតិឲ្យយួនចាធ្វើច្បាប់ការពារយួនដែលរស់នៅលើទឹកដីរបស់យើងចាឲ្យវាបានសុខហើយយើងជាម្ចាស់ប្រទេសរស់រងទុក្ខវេទនាជារៀងរាល់ថ្ងៃក្បាលអនុយុរដ្ឋមន្ត្រីចាអត់មានសម្លេងឆ្នោតទេវាអត់ដែលមើលឃើញខ្មែរយើងទេសពថ្ងៃនេះចាវាបំរើមហិច្ឆតាជូនតាយួនគ្នាវាទៅសពថ្ងៃនេះតើបងប្អូនមើលឃើញដូចខ្ញុំទេចាស់ណាហើយឥឡូវនេះវាផ្លាយទៀតបងប្អូនចាចាចិត្តដល់ថ្ងៃគម្រប់ណាចាថ្ងៃទី19នេះគឺគម្រប់ស្អីគេណាឆ្លងបនឆ្លងស្អីប្រែកជីកហោណននោះណាពេលដែលខ្ញុំឃើញចាព័ត៌មានរឿងធ្វើឆ្លងប្រែកជីកហោណននេះគឺខ្ញុំមានអារម្មណ៍មួយសោកស្ដាយណាបងប្អូនចាស់សោកស្ដាយគំនិតថ្នាក់ដឹកនាំប្រទេសមកគូណាលោកងាប់ដល់ណាយើងឃើញចាស់បង់តមុខរបស់យើងគឺស្រស់ស្អាតចាស់នៅក្នុងរាជធានីភ្នំពេញចាស់ណាចាស់បង់កែដំណើរពីដូនតារបស់យើងត្រូវអនុយុរដ្ឋមន្ត្រីខួជ្រូកនេះចាស់លោកចៅចាស់
លោកចៅបណ្ដឹងប្រជាពលរដ្ឋដែលនៅអាស្រ័យផលរបងតមុកចាអត់មានផ្ទះសំបីរស់នៅចាណាបាតណាបាតណៃណាចាបញ្ជីឲ្យក្រុមប៉ូលីសទៅហ៊ានដឹងចាប់ពួកគាត់ដាក់ពុកដាក់ច្បាក់ណាអីក៏សំវាយអីសំវាយណាខ្វាក់ណាតបឲ្យក្បាលអាហ៊ុនម៉ាណែតអីក៏សំវាយគ្រប់រឿងម៉េចហ៎ណាអ្វីដែលជារបស់កែដូនតារបស់យើងវាលុបបំផ្លាញចោលណាអាចោលចង្រៃណាបង្កក់បង្កំពុនលុបខ្ទេចគ្មានសល់ណាអីក៏សំបើមិនសំបើមណាលុបបង់ពុះដៃលោចាយគ្នាណាអាពូចលហែមលហាមដៃអាពូចរហាមធ្វើបាបប្រជាពលរដ្ឋគ្រប់រូបភាពទាំងអស់ណាទៅសំញែងចាខ្ចីលុយចិនចៃលុយបរទេសមកជីកប្រែជីកហូណននេះចាតើវាមានផលប្រយោជន៍អ្វីដល់ខ្មែរអាខ្វាក់ណាបឹងតមុខគឺជាបឹងមួយដ៏ស្រស់ស្អាតចាណាគ្រាន់តែក្បាលវាលុបបឹងតមុខនេះចិត្តឃើញថានៅក្នុងទីក្រុងភ្នំពេញបងប្អូនភ្លៀងតែ2មេក៏លិចអស់ដែរនេះហើយតង្វើថាទៀបបោះអាខ្វាក់ណាស្នាដៃអាខ្វាក់បន្សល់ទុកឲ្យបងប្អូននេះណាទទួលរងទុកគ្រប់បែបយ៉ាងទាំងអស់វាអត់មានទទួលស្គាល់ការពិតទេសពថ្ងៃនេះវាកាន់តែបំពេញការពិតសពថ្ងៃនេះណាអាចោលចង្រៃនេះណាចាអ្វីអ្វីដែលជាកែរំលាយតូនតាយើងវាលុបបំបត្តិចោលណាហើយវាដាក់ខ្ចីបលលុយគេយកឈ្មោះប្រជាពលរដ្ឋរបស់យើងតែ17លានអ្នកហ្នឹងតាខ្ចីបំណុលគេយកទៅជីកប្រេងណាចាអាសម្បត្តិរបស់ខ្លួនឯងមានមកថែរក្សាទេណាគោកំណត់អីក៏អត់នៅអត់ណាខ្វាក់ណាតាអ្នកណាគេគាំទ្រអាកំណត់ថោកថោកចឹងណាហើយបងប្អូនគួរពិចារណាណាតែយើងសោកស្ដាយតែបង់ទៅមុខបង់កក់បង់ទៅពន្ធតែអាស្អីនេះវាលុបចោលនេះហើយវាដាក់ខ្ចីបុលបំណុលបរទេសយកឈ្មោះយើងចាស់យកទៅដាក់ខ្ចីបុលគេយកមកជីកប្រេងប្រេងហូណនតើវាបានផលប្រយោជន៍អ្វីដល់ខ្មែរឬក៏វាកាន់តែទទួលរងទុក្ខវេទនាសោកខ្លាំងគួរតែតាមបានកំណត់អាខ្វាក់តកូលហូននេះចាស់វាសច្ចាណាលុះដល់ថ្ងៃងាប់វានឹងបំរើយួនណាបងប្អូនត្រូវពិចារណាអារឿងចំណុចប្រេងជីកហូណនយើងគួរតែសង្វាច់ដូនតារបស់យើងចាស់មានគ្រប់សពទាំងអស់ទុកឲ្យយើងប៉ុន្តែអាស្អីនេះវាបំផ្លាញការបំផ្លាញព្រៃឈើលុបបឹងលុបទន្លេវាលុបរហូតដល់សមុទ្រដូចមរាយវានឹងអ្នកជីកសមុទ្របានចាស់នេះអាចោលចង្រៃនេះនេះអាខ្វាក់នេះធ្វើឲ្យកតឹងទឹះរហូតគេហៅថាថ្នាក់ដឹកនាំបញ្ច្រាស់ទឹះគឺបញ្ច្រាស់មែនបងប្អូនចាស់នេះមេបំផ្លាញមេចង្រៃខ្ញុំអត់ចង់និយាយពីឈ្មោះអាស្អីគេនោះខ្ញុំស្អប់វាក៏ស្អប់យ៉ាងនេះវាធ្វើឲ្យវាឈួមឆ្កើខ្លាំងពេកហើយយ៉ាងម៉េចគ្រប់វត្តអារាមអីអំណរសាទរណាឆ្លងប្រែឆោននស្អីនោះក្នុងកសាទរម្លងម្លឹកណាសម្បត្តិរបស់ដូនតាលុបបំបត្តិចោលណាអាខ្វាក់នេះធ្វើឲ្យបញ្ច្រាស់ទឹះរហ័សខ្ញុំអត់ចង់និយាយបងប្អូនតែដូចឈួមឆ្កើណាចាស់បងប្អូនគួរគិតកំណត់ឲ្យពិចារណាទាំងអស់គ្នាណាចាថាយើងរងទុក្ខដល់កម្រិតណាសពថ្ងៃណាក្រោមការដឹកនាំបាពីក្បាលហ្នឹងចាអត់មានថាប្រជាពលរដ្ឋខ្មែរយើងម្នាក់ណារួមបានសេចក្តីសុខទេសពថ្ងៃនេះមានតែបង្ហូរទឹកភ្នែកមិនមែនបង្ហូរទឹកភ្នែកបណ្ដោយទឹះទេសពថ្ងៃបញ្ច្រាស់ទឹះទៀតណាចាវេទនារកខ្លែងមិនត្រូវវាអត់ខ្វល់ទេនេះអាស្អីគេនេះតំបន់ទេសចរក៏ស្ងាត់ឈឹងណាវាចង់ឲ្យខ្មែរយើងស្លាប់ឲ្យអស់តែម្ដងនេះកំណត់អត់ថាវភាពនេះចាមិនដាឃើញក្បាលយួនណាចូលមករស់នៅលើទឹកដីរបស់យើងត្រូវយួនណាវេទនាអត់ទេមានតែខ្មែរយើងម្ចាស់ប្រទេសទេវេទរនីចាស់តែវេទនានេះណាបងប្អូនយល់ឃើញនឹងខ្ញុំទេខ្ញុំសង្កេតពីមួយថ្ងៃទៅមួយថ្ងៃគឺមានតែរឿងខ្លាចរហូតចាស់ខ្លាចតែរឿងឈួតឈួតតែម្ដងណាចាវាបំពល់សង្គមគ្រប់បែបយ៉ាងទាំងអស់ចាស់នៅខាងសៀមរាបអត់មានភ្ញៀវទេសចរចូលណាវាបំពល់ដល់ចាប់ក្រុមមេដាការពារធម្មជាតិបំពល់ស្ថានភាពនិយាយរួមទៅវាបំផែស្ថានភាពបំពល់រហូតចាស់បងប្អូនណាបន្តិចទៅទៅរឿងសូឡាព្រះអាទិត្យណាណាគោលការណ៍របស់អាខ្វាក់នេះចាស់ណាចាស់វាបំពល់យើងទៅសពខែនេះចាស់ណាហើយយើងគួរពិចារណាទាំងអស់គ្នាចាស់វាមានឈ្នះឈ្នះរបស់យួននៅលើកំពូលភ្នំដងរែក
ច្រកជន់សង្គមនេះជិតរួចជាស្ថាពរហើយចាវាបំពល់គ្រប់រឿងទាំងអស់ចាឲ្យខ្មែរយើងពួកណាដើម្បីទៅសាងសង់ចាអាវាមានឈ្នះឈ្នះរបស់យួននៅលើភ្នំដងរែកឲ្យឆាប់ហើយណាគ្រប់បែបគ្រប់យ៉ាងទាំងអស់ចាណាមិនមែនល្អទេបងប្អូនសត្វតែជាការបំពល់ទេចាដូច្នេះប្រាជ្ញាឈោណនេះមិនមែនជាប្រាជ្ញាអ្វីដែលមានប្រយោជន៍សម្រាប់ខ្មែរយើងទេនេះគឺជាការបំផាយស្ថានភាពរវាងអាខ្វាក់ហើយនឹងយួនទេសពថ្ងៃនេះចា៎វាអត់មានផលចំណោចំណាញ់អ្វីដល់ខ្មែរយើងទេបងប្អូនយើងមិនបាច់ចាំគ្រប់អីវល់ឆ្ងាយទេចា៎សម្បត្តិប្រែធនធានធម្មជាតិវាបំផ្លាញគ្មានសេសសល់ចា៎សពថ្ងៃនេះណាចា៎បងតលេណាតែជាកែរំណាយរបស់ដូនតាយើងចា៎វាលុបគ្មានស្ដាយសពអីតែបន្តិចហេតុផលរបស់វាមានមិនចេះចប់អាចារ្យចង្រៃនេះចា៎សត្វតហេតផលឈួតឈួតចារបស់មានមិនព្រមថែរក្សាតែទៅលុបចោលហើយខ្ចីបុលគេជីកប្រែថ្មីបងប្អូនគួរគិតពិចារណានៅកំណត់អក្សរតាមមនុស្សប្រភេទហ៊ុនសែនជាមនុស្សប្រភេទល្ងងងាប់ឬក៏បែបណាសច្ចាធ្វើបញ្ជាយួនទូលអត់ហើយងាប់នេះខ្ញុំដូចជាអប់អប់តតមែនទេបងប្អូនចាំវាធ្វើអីទៅតឹងទៅតាមដងអនុយុរដ្ឋធម្មនុញ្ញឈួតឈួតទេចាអត់មានសម្លេងឆ្លោតតែធ្វើរឹករឹកពីកាន់តែអស់ចាស់អត់មានខ្វល់ទៅសុខទុក្ខជាពលរដ្ឋខ្វល់តែប្រឿងបាក់ពួកក្រុមគ្រួសារឯងមកក្តាប់តូចដើម្បីតែអំណាចដល់ថោកទាបគ្មានតម្លៃសុខចិត្តធ្វើបាបខ្មែររឹងរូសវេទនាទូទាំងប្រទេសដោយសារតែកំហុសរបស់ខ្លួនលោភលន់អត់ទៀតនេះគូខោពេចហើយសំពន្នងបងៗ